ជំរាបសួរសួស្តីពុកម៉ែបងប្អូនជំរាបសួរបងប្អូនក្នុងដែនគុំ YouTube ទាំងអស់គ្នាបុកលហុងបងប្អូនបុកលហុងមកថាធំចាបាទជិញបងប្អូនជិញបងប្អូនឈ្ងុយណាបងប្អូនមិនចេញខាងទេបងប្អូនស្រាប់ស្រាប់ពីណងពីណងធួនទៅខាងពីណងប្រឡងបំបៃស្រាប់ស្រាប់ពីណងប្រឡងបំបៃពីណងប្រឡងបំបៃតែមួយពិសេសមែនមានមឹកទេបងមឹកមឹកបងប្អូនមានស្អំហ៎ចាស្អំជាមួយបុកលហុងត្រូវណាបងហូបមកទៅមិនមឹកបន្លាមាត់បេះវាបងស្រាប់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 ពីនំប្លង់បបៃទំនំមិនចុកត្រូវណាបងប្អូនមកទៅកំសក់ដកសក់វិញមែនស្អំមានលក្ខណៈពិសេសបងប្អូនលក្ខណៈពិសេសរបស់ស្អំគឺបើសិនជាបងប្អូនចេះញ៉ាំឆៅហើយងាញ់ណាស់ដឹងថាចង់ញ៉ាំទៀតហើយអឺទៅ Hello boy come here.Come on. Stop. Come on, boy. Come on. No, Dad. Who nhắm at? No. At tay mẹ. Tu sắp ba. Tu sắp thông nữa nha, ba. Tu sắp thông.
មិនក៏ដាក់មុខទៅណាលេណារហោអូនទៅក៏មុនមកមកដាក់មុខហ្នឹងក៏លេណារកុំមើលអស់មកវិញកូនទៀតអស់ទៅខ្លាទៅណាឯកិនលោកបាហើយមកលម្អបងប្អូនហើយជាងនឹងតិចទៅបានឆ្ងាញ់បងណាប៉ណ្ណឹងម៉ោងប៉ណ្ណឹងម៉ោងហើយជាងនឹងបាក់ហូបនឹងហូបតិចខ្ញុំអត់បង
ច្រើនណាអស់ទេច្រើនណាមកថាធំហើយជួយបងជួយអត់ទេដាក់នឹងបចុកច្រើនយើងឆ្ងាញ់ហូតរហូតទៅនោះបាយមកបងដាក់សាច់គោចុចឆ្ងាញ់ចឹងគ្រប់ម៉ត់ទៅតាមដាក់ចុចចឹងហូចាប់ចែកមកនឹងចុកមកអត់បែកដាបងប្អូនដាក់មកហើយញ៉ាំបងប្អូនណាញ៉ាំមែនតើហានញ៉ាំបុកលហុងយូរហើយមិនផងគ្រឿងត្រូវញ៉ាំមិននឹងប្រយ័ត្នមុតមាត់ខ្លួនខ្លួនបងយកញ៉ាំកំហុងច្រើនអត់ឆាប់ស្អាតទេតែញ៉ាំនឹងមិនចុកនឹងមិនចុកច្រើនស្អាតលឿនណាអរិញកំហុងមិនបួយដល់នឹងមិនចុកតែយើងដឹងអាពីអតិតទៀតហើយអត់ទេណាមកខើហើយទៀតយូរមែនតើអ
នៅច្រើនហ្នឹងបងតើស្អែកដែរស្អែកតើបន្តមកទុកយប់ហើយមិនបាយម៉ោង3ហើយចាថ្ងៃហ្នឹងហើយនេះខ្ញុំទៅជការម្នាក់ឯងខ្ញុំអត់បានទៅបងប្អូនដោយសារខ្ញុំជាប់ការងារនៅម្ពិញរៀបចំផ្ទះបន្តិចខានរៀបចំផ្ទះយូរហ្នឹងឯងបងហូបអត់អត់ទេនៅផ្ទះដឹកនាំកម្លាំងបោសជូតរៀបពីជាន់ក្រោមទៅដល់លើអាទៅយូរចាបើសារដាក់ក្នុងបញ្ចុកច្រើនមិញខ្ញុំចុកច្រើនវិញបងប្អូនបាទយប់ភាសាទៀតហើយព្រោះយើងអត់ហូបបាយចឹងដល់លងពោះលឿនណាហើយខ្ញុំមកថ្ងៃមិញបាយម៉ោង3ពេលចឹងឆាប់ឆ្អែតតែអស់ប្រហែលជា 40% ហ្នឹងនៅក្នុងបច្ចុកច្រើនចាប់ថាពេលដែរយើងហោះមកយកវីដេអូនេះត្រឹមប៉ុណ្ណេះសិនបើមានវិបិកឆ្កោសម្រាប់ថាខាងតែពេលទៅខ្ញុំទៅក្នុងក្រុមលីបាទបាយបាយជុំនេះវីដេអូក្រោយ